មនុស្សប្រុសហ្នឹងលើនៅពេលដែលគាត់អត់ចំណាំអារម្មណ៍លើយើងគាត់លែងស្រឡាញ់យើងគាត់លែងត្រូវការយើងគាត់អត់អារម្មណ៍ជាមួយយើងណាតែគាត់ធ្វើទង្វើកាយវិការដូចធម្មតាចឹងដូចស្រឡាញ់យើងនៅតែត្រូវការយើងធម្មតាចឹងតែយើងគួរកត់សម្គាល់គាត់នៅចំណុចណាខ្លះOK អញ្ចឹងមកលើស្ដាប់ខ្ញុំគាត់ប្រាប់យើងគាត់ថាកន្លែងការងាររបស់គាត់ឥឡូវរវល់ច្រើនអឺគាត់ stress នឹងការងារគាត់មិនសប្បាយចិត្តគាត់មានបញ្ហាផ្លូវចិត្តអឺហើយគាត់ដូរចរិតលក្ខណៈមិនទេមើល OK រាល់ដងគាត់ធ្លាប់ chat មកយើងតេមកយើងទីហោថាមួយថ្ងៃ5ដង10ដងអីអញ្ចឹងទៅតែគាត់ដកកម្លៀតគាត់លែងសូវ chat របស់យើងលែងសូវ call យើងលែងសូវមកជួបយើងដូចមុនអឺលែងសូវដើរតាណាតណីជាមួយយើងដូចមុនហើយយើងនេះក៏អញ្ចឹងដែរយើងលួងខ្លួនឯងទៀតយើងលួងថាអូឥឡូវគាត់រវល់អញ្ចេះគាត់រវល់អញ្ចោះហេតុផលនេះហេតុផលនោះខ្ញុំសួរមកលើថាអញ្ចេះមកឬដែលស្រឡាញ់គ្នារវល់រហូតហ្មងហ่ะអត់មានពេលឲ្យគ្នា2ខែជួបគ្នាម្ដងមែនមួយអាទិត្យជួបគ្នាម្ដងមែនហឹមមនុស្សដែលស្រឡាញ់គ្នាគឺនឹកគ្នារាល់ថ្ងៃកាន់តែស្រឡាញ់កាន់តែនឹកមិនកាន់តែស្រឡាញ់កាន់តែឃ្លាតឆ្ងាយបើកាន់ស្រឡាញ់កាន់តែស្រឡាញ់កាន់តែឃ្លាតឆ្ងាយគាត់មានអ្នកផ្សេងហ្នឹងហើយចឹងមកលើមើលស្រួលសឹងអីហ្នឹងហើយមនុស្សប្រុសគេអត់ល្ងងទេគេអត់ល្ងងនឹងមកនិយាយប្រាប់យើងមុនថាគេអត់អារម្មណ៍គេអឺលែងត្រូវការយើងទេមនុស្សប្រុសឆ្លាតណាស់ហើយក៏មនុស្សប្រុសអាត្មានិយមដែរគេអត់និយាយប្រាប់យើងទេគេទុកឲ្យយើងហ្នឹងគឺជាអ្នកកត់សម្គាល់ជាអ្នករបៀបដូចថាអស់ចិត្តជាមួយគេមុនអញ្ចឹងណាមែនលើហើយធម្មតាយើងអឺតែងតែរករឿងគាត់ហើយអត់ឃើញគាត់ផ្ញើសារមកអត់ឃើញគាត់ chat មកហើយនៅពេលដែលយើងផ្ញើសារទៅគាត់ទីហោថា3 4បន្ទាត់អីចឹងគាត់ឆ្លើយមកមួយម៉ាត់មួយម៉ាត់អឺ call ទៅចង្ការមិនលើកអីអញ្ចឹងទៅបបួកទៅណាទៅណីគាត់មិនចង់ទៅអីអញ្ចឹងទៅហើយមួយទៀតអឺចង្ការទៅគាត់មើលឆាកសាតហ្នឹង chat ហ្នឹងទៅគាត់អត់ឆ្លើយតបជាមួយយើងអីអញ្ចឹងណាមែនលើអឺមនុស្សប្រុសមនុស្សប្រុសដែរកំសាកគឺមនុស្សប្រុសបែបនេះឯងហើយគាត់ចាប់ផ្ដើមដកខ្លួនពីយើងម្ដងតិចម្ដងតិចម្ដងតិចធ្វើឲ្យយើងធាត់បានយើងក្តៅក្រហាយយើងររឿងទៅចឹងអាកំហុសសពគ្រប់បែបយ៉ាងហ្នឹងគឺមកពីយើងទៅជាមកពីយើងវិញតាតែតាមពិតគឺគាត់ទេជាអ្នកដែលអស់ចិត្តអស់អារម្មណ៍អស់ស្រឡាញ់យើងមុនតែគាត់ថាគាត់អត់ប្រាប់យើងឬប្រុសមិនហ៊ានប្រាប់យើងទេនិយាយរួមទៅណាអញ្ចឹងបើលើបគួរកត់សម្គាល់ទៅថារាល់ថ្ងៃមួយលើបមានជួបមនុស្សប្រុសឬក៏អ្នកដែលមួយលើបស្រឡាញ់នឹងអញ្ចឹងដែរអត់ OK បើមួយលើបធ្លាប់ជួបមួយលើបគិតមើលខ្លួនឯងទៅថាអឺចំណុចហ្នឹងគឺវាមានអត់ពីព្រោះមនុស្សស្រឡាញ់គ្នាស្រឡាញ់កាន់តែយូរកាន់តែស្រឡាញ់ស្រឡាញ់កាន់តែយូរកាន់តែនឹកគ្នាស្រឡាញ់កាន់តែយូរកាន់តែស្និទ្ធស្នាលមិនមែនស្រឡាញ់យូរយូរកាន់តែឃ្លាតឆ្ងាយទេណាហើយមនុស្សប្រុសកំសាកគឺអត់ហ៊ាននិយាយភាសាតបែកមួយយើងទេសុកចិត្តឲ្យយើងនិយាយបែក